្ញុំស្បត់ថាខ្ញុំនឹងជប់ស្លាញ់លោកស្អប់លោកអស់មួយជីវិតមនុស្សពីរនាក់ស្លាញ់គ្នាមានកញ្ចក់បីមានលក្ខខណ្ឌស្លាញ់គ្នាក៏ស្លាញ់ទៅច្បាស់មានលក្ខខណ្ឌធ្វើអីតែលោកធ្វើត្រូវលោកធ្វើខុសបានជាអីតើអូនទៅជាប្រពន្ធរបស់គាត់ជាប្រពន្ធមិនគួរលោកដាក់ចូលការងាររបស់ប្តីចំណែកខាងដល់ពេលនេះទើបប្រាប់ថាបេះដូងអូនលែងមានបងទុកអារម្មណ៍ស្ដាប់ពាក្យរបស់អូនតែបេះដូងបងស្ទើរធ្លាយប្រេះមនុស្សស្រឡាញ់ត្រូវចាក់ចេញសល់តែទុកទុំនិញក្នុងព្រះមកហើយហាមយ៉ាងណាមិនអាចគួតបានជួយចាប់ប៉ុន្មានអូនបងរាប់មកខ្ញុំមិនមែនទេមែនអូនស្រឡាញ់បងខំចេញទាំងទឹកភ្នែកបងជាលៀងសងផ្លូវបងបាយទុកទឹកភ្នែកអូនគ្មានតម្លៃមិនដែរយល់ពីអើយបងរងចាំបងជានិចបដលតែទុកព្រៀងព្រោះបើសិនជាបានបិសាក់នៅត្រូវការស្នាវាស្រឡាញ់តើមានន័យអ្វីបើថ្លៃមិនដែរយល់ចិត្តស្រីផងបងសុំអងគុំទៅបានទេព្រោះគ្មានមាសមេបេះដូងមកធ្វើមិនបានជួយពេលអូនយំញាក់ណាជួយបានបងគិតតែយល់ពីអារម្មណ៍ខ្លួនអើយសូមប្រាប់កុំហុំឲ្យបងបានដឹងផងសូមចិត្តស្នេហ៍ស្នងយល់អារម្មណ៍ស្រីបងសន្យាជួយធ្វើឲ្យរៀងរៃស្នេហ៍ស្មោះស្ម័គ្រភាំងក្តីស្រួលតែនំមានទឹកចង់ស្លាប់ទៅអរុបខ្លាំងតែបើបញ្ញានឹងយុទ្ធនាសន្យាថានឹងនាំលោកក្លាប់មកវិញលោកជាមិនសប្បាយចិត្តទេលោកអាចមិនសប្បាយចិត្តរឿងណាមិនដែរយល់ពីអារម្មណ៍បដលតែទុកគ្រាមក្រំឲ្យស្រីវាស្រឡាញ់តាមមានន័យអ្វីបើថ្លៃមិនដែរយល់ចិត្តស្រីផងបងសុំអង្វរគុំទៅបានទេព្រោះគ្មានមាសមេបេះដូងមកធ្វើមិនបានជួយពេលអូនយំញាក់ណាជួយបានបងគិតតែយល់ពីអារម្មណ៍ខ្លួនអើយសូមប្រាប់កុំហុំឲ្យបងបានដឹងខ្ញុំសូមចិត្តស្នេហ៍ស្មោះយល់អារម្មណ៍ស្រីបងសន្យាជួយធ្វើឲ្យរៀងរៃស្នេហ៍ស្មោះស្ម័គ្រភាំងក្តីស្រឡាញ់ត្រូវយល់ចិត្តចាំបើសិនជាបងឈួតបងសូមអង្គទៅបានទី
រូបគ្មានមានមេបេះដូងមកធ្វើមិនបានស្ដាយជួយគ្នាអងសុំអងវងក៏យ៉ាងអូនបងកតែយល់ពីអារម្មណ៍ខ្លួនអើយសុំប្រាប់កុំហុងឲ្យបងបានដឹងផងសុំចិត្តណែស្នោយល់អារម្មណ៍ស្រីបងសន្យាឈប់ធ្វើឲ្យរីងរៃស្នេហ៍ស្មោះស្ម័គ្រភក្តីស្រឡាញ់ត្រូវយល់ចិត្ត